លើពីសេវាអ៊ីនធឺណិតអត់យើងទៅមើលរឿងផ្លូវវាសិនតែធ្វើមិនចេះហើយបាទណាផ្លូវធ្វើមិនចេះហើយនេះគឺជាផ្លូវដែលធ្វើមិនចេះហើយផ្លូវជាតិលេខ5ពីបាទស្ពានជ្រោយចង្វាទៅកាន់ស្ថានីយ៍ទូរទស្សន៍ CTN ឬក៏ព្រែកថ្នៅតើតើឃើញធ្វើឆ្នាំមុនទេណាបាទឬក៏ប្រហែលខែមុនទេអាឥឡូវធ្វើទៀតហើយណាសួរថានៅពេលដែលគាត់ធ្វើគាត់ធ្វើអញ្ចឹងនេះអ្នកបងឃើញគ្រឿងចាក់គ្រឿងអីគាត់ធ្វើទៀតតើអ្នកណាជាអ្នកខាតបាទណារត់ជាអ្នកខាតយកលុយពីរត់តើរត់បានលុយមកពីណាបងបាទពីកាក់បងពន្ធរបស់ប្រជាពលរដ្ឋទៅលើសេវាសាធារណៈអីផ្សេងផ្សេងឬក៏សេវាធនាគារឬក៏ការហូបចុកអីផ្សេងផ្សេងរត់គាត់យកពន្ធបាទណាដល់ពេលយកពន្ធហើយយកលុយហ្នឹងមកបាទកែលម្អឬក៏ធ្វើឲ្យប្រសើរនៅហេដ្ឋារចនាសម្ព័ន្ធដូចជាផ្លូវថ្នល់អញ្ចឹងចុះបើសិនជាផ្លូវមួយខែខូចមួយខែខូចជាបាទតើបំផ្លាញលុយប្រជាពលរដ្ឋយ៉ាងម៉េចតើបំផ្លាញលុយរត់យ៉ាងម៉េចដែលរត់ខំគិតគូរពីសេវាសាធារណៈនេះបាទណារឿងហ្នឹងគួរតែមានការបាទគិតពិចារណាឲ្យបានច្រើនឬក៏អ្នកជំនាញខាងផ្លូវហ្នឹងទៅយកអ្នកជំនាញ IT មកធ្វើទេបានជាផ្លូវចេះតែខូចអញ្ចឹងណាហើយសួរថាចេះខណ្ឌមួយចំនួនភូមិមួយចំនួនបាត់បង់មេភូមិបាត់បង់មេឃុំអីសារអីណាអីសារតែផ្លូវធ្វើជាប់បាទណាសួរថាឃុំផ្សេងផ្សេងខណ្ឌផ្សេងផ្សេងណាខ្ញុំមិនដឹងថាមេភូមិនឹងគាត់មកពីគណៈបកណាឬក៏មេឃុំនឹងមកពីគណៈបកណាទេខ្ញុំមិនដឹង I don't know បាទខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំមិនថាឃុំខ្លះគេនៅតែមេឃុំភូមិខ្លះគេនៅតែមេភូមិចុះតែ like អីតែឃុំរបស់យើងហ្នឹងក៏បាត់សញ្ញាឆ្នោតមិនហ៎បាទបាត់ការគ្រប់គ្រងមិនហ៎បាទមុននឹងសួរថាហេតុអីក៏បាត់មើលខ្លួនយើងថាយើងបានអភិវឌ្ឍអីក្នុងភូមិឃុំរបស់យើងនៅណាអញ្ចឹងណាបាទហើយខាងមន្ទីរសាធារណការនឹងដឹកជញ្ជូនមកជួយពិនិត្យបន្តិចមើលណាពីព្រោះការធ្វើផ្លូវឲ្យធ្វើទៀតធ្វើឲ្យធ្វើទៀតតាស់ប៉អីខ្លះបាទសុខភាពប្រជាពលរដ្ឋណាផ្លូវដែលខ្ញុំឃើញនៅខាងបាទដែលបងនិយាយវិញនេះគឺមកខាងស្ពានព្រៃភ្នៅបាទហុយមួយថ្ងៃចូលមួយថ្ងៃមួយឆ្នាំចូលមួយឆ្នាំតើសុខភាពក្មេងយ៉ាងម៉េចសុខភាពពលរដ្ឋយ៉ាងម៉េចអ្នកធ្វើដំណើរយ៉ាងម៉េចបាទនេះអ្វីដែលទៅបន្ទីសាធារណការនឹងដឹកជញ្ជូនគួរតែគិតគូរណារាំងស្ទះដល់អាជីវកម្មរបស់បងប្អូនប្រជាពលរដ្ឋមិនខ្មិចក៏លក់ដូរឧទាហរណ៍ក៏លក់បាយទៅបាទធ្វើផ្លូវហុយអញ្ចឹងតើមានណាគេហូបបាយផងគាត់បាទណាទូលីបាទគឺដល់ពេលដែលគាត់មានបញ្ហាគ្រួសារថវិកាតើណាណាពិបាករត់អ្នកពិបាកបាទអញ្ចឹងខាងមន្ទីរសាធារណការនឹងដឹកជញ្ជូនគួរតែពិនិត្យមើលថាក្រុមហ៊ុនណាគាត់មកការពីក្រសួងនេះពីឬក៏ពីបន្ទីរនេះទៅធ្វើនឹងមានបច្ចេកទេសណាមានអ្នកជំនាញត្រឹមត្រូវអត់ណាតិចយកអ្នកគាត់ឆ្នោតទៅធ្វើទៅបានចេះតែខូចអញ្ចឹងនឹងឆ្ងល់ហ្នឹងណាបាទកុំឲ្យយកអ្នកជំនាញខាង IT ឬអ្នកគាត់ឆ្នោតយកទៅធ្វើផ្លូវអត់ចេះតែខូចបាទខ្ញុំក៏ជាអ្នកធ្វើដំណើរតាមផ្លូវនឹងបាទច្រើនណាស់រាប់ឆ្នាំហើយពួកខ្ញុំអ្នកស្រុកកំពង់ឆ្នាំងណាតែខ្ញុំទៅហុយរហូតខ្ញុំអាសូរបងប្អូនប្រជាពលរដ្ឋដែលគាត់រស់នៅតាមបណ្ដោយផ្លូវហ្នឹងនេះតែគាត់ហុយឲ្យបងប្អូនក៏លក់បាយដែរឬក៏លក់មិនអត់ណាបាទលក្ខណៈភ្ញៀវគាត់មកហូបម្នាក់គាត់ទៅចង់មុំម្នាក់មកហូបពីរនាក់គាត់ត្រូវចង់មុំពីរនាក់ណាហើយចុះនឹងមនុស្សធំផងចុះកូនរបស់គាត់ទៅផ្លូវដង្ហើមរហូតបាទសូមគិតពិចារណាឡើងវិញសូមគិតពិចារណាឡើងវិញចង់កុំឲ្យតាអេណាប្រជាពលរដ្ឋក្នុងឃុំខ្ញុំភូមិខ្ញុំអត់ស្រឡាញ់ខ្ញុំសោះណាបោះឆ្នោតទម្លាក់ខ្ញុំបាទណាបោះឆ្នោតទម្លាក់ខ្ញុំតែគាត់អត់បានមើលខ្លួនឯងសិនណាណាគាត់អត់មើលខ្លួនឯងគាត់តែផ្លូវចិត្តតែគាត់ហ្នឹងគាត់តែផ្លូវអញ្ចឹងគាត់ធ្វើចិត្ត200,000សាយមួយខែហើយគេពេញចិត្តអត់បើសិនជាធ្វើឲ្យបានរាប់ថ្ងៃរាប់ខែរាប់ឆ្នាំគាត់សប្បាយចិត្តណាស់ធានាថាសញ្ញាឆ្នោតនឹងបងរបស់ឲ្យមានគុំនៅតែមានវត្តមានប៉ុន្តែបើសិនมันបានទេសុំទោសឲ្យបាទអរគុណបាទមានតែជំរាបជូនបងប្អូនប្រជាពលរដ្ឋតែប៉ុណ្្នឹងទេបាទបើសិនជាមានរឿងណាមិនប្រក្រតីខ្ញុំបាទនឹងជំរាបជូនបន្ថែមទៀតហើយមិនគិតមិនកាន់និន្នាការនយោបាយណាទេណាព្រោះខ្ញុំបងថារាជធានីភ្នំពេញសម្រាប់ការបោះឆ្នោតគុំសង្កាត់មានការចូលរួមពីគណៈបកច្រើន
បាទខាងសង្គ្រោះជាតិក៏មានការចូលរួមច្រើនខាងប្រជាជនក៏មានការចូលរួមច្រើនអញ្ចឹងអត់ខ្វល់តែខាងណាកាន់ខាងណាទេតែមើលមិនល្អជួយប្រជាពលរដ្ឋខ្ញុំរិះគន់ថាពលសុខភាពរបស់ប្រជាពលរដ្ឋក៏ជាសុខភាពរបស់ខ្មែរទាំងមូលដែរបងណាបាទអរគុណឥឡូវនេះដោយសារពេលវេលាមានកំណត់ក៏សូមខ្វាយទោសប៉ុន្តែមុននឹងជម្រាបលាសូមអរគុណផងដែរដល់ Internet Today Internet DG KMHR សាលា ACE Costa Cafe ម៉ាស៊ីនចម្រោះទឹក Fuji Rijiki ក្រុមហ៊ុន OTS សម្រាប់អាម៉ៃ A5 ដងខោតនោម A5 ដងរីឆាំដល់កុកខាប់ពីប្រទេសម៉ាឡេស៊ីវាវាស្រាប់វាពីប្រទេសអាល្លឺម៉ង់ក៏ដូចជាទឹក Ocean Eiser និងប្រយោជន៍ទឹកផ្នែកនេះយកខ្ញុំទៅវិញនេះសូមអរគុណសូមជម្រាបលា